អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ទើស្រក់ទឹកភ្នែងសុកសុងពើបញ្ញាពេជ្របង្ហោះរូបមួយសន្លឹកនេះជាមួយនឹងតារាល្បីៗជាច្រើនពីមុនអមជាមួយសារក្តុកក្តួលមួយថាចាថាតើពើបញ្ញាពេជ្របានបង្ហោះសារបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រិមត្តពិតជាស្គាល់អតីតតារាចម្រៀងសំឡេងស្រួយពៅបញ្ញាពេញដែលគាត់តែងតែឡាយវីដេអូលើបណ្ដាញសង្គមFacebook ត្រឹមតែពាក់កណ្ដាលខ្លួនដើម្បីលក់សម្លៀកបំពាក់និងគ្រឿងអលង្ការដែលនាងទិញពីផ្សារនៃប្រទេសថៃលក់ដូរដើម្បីជួយទប់ទល់ជីវភាពប៉ុន្តែកាលពីពេលថ្មីៗនេះគាត់បានធ្វើឲ្យមហាជនមានក្តីអាណិតនាងជាពន់ពេញព្រោះតារាចម្រៀងផ្សេងទៀត ដែលនៅក្នុងរូបថតពួកគេសុទ្ធតែមានជីវភាពហឺហាទៅណាមកណាដោយសេរីប្លែកអីតែពើបញ្ញាពេញដូច្នេះហើយអ្នកគ្រប់គ្រងក៏បានជូនពោឲ្យបញ្ញាពេជ្រឆាប់ជាហើយពួកគេនៅតែរងចាំស្ដាប់បទចម្រៀងដែលនាងច្រៀងជានិច្ចជាមួយគ្នានេះផងដែរមហាជនតែងតែរំជួលចិត្តនឹងអនិច្ចនាងទ្វេដងរាល់ពេលដែលនាងសរសេរសារបង្ហោះក្នុងបណ្ដាញសង្គម ដោយមានម្ដងនោះនាងបានរៀបរាប់ថាពេលដែលខ្ញុំមិនសប្បាយចិត្តខ្ញុំតែងតែអង្គុយសម្លឹងមើលមេញព្រោះធ្វើឲ្យខ្ញុំនឹកឃើញរឿងរ៉ាវកើតមុខជាមនុស្សមានគ្រប់រសជាតិមនុស្សមានគ្រប់យ៉ាងខ្លះអញ្ចេះខ្លះអញ្ចោះប៉ុន្តែយើងចាំបាច់ស្អប់គ្នាធ្វើអីឆ្លោះគ្នាធ្វើអីមុននឹងក្រោយមនុស្សដែលយើងស្អំកុំគួន កកុងតែស្លាំឯមនុស្សយើងស្រឡាញ់កកុងតែស្លាំរូបរាងកាយដែលធ្លាប់តែស្អាតទោះសម័យជឿនលឿនយ៉ាងណាខំកែច្នៃដោះខាត់ក៏នៅតែប្រែប្រួលចាស់ស្លាំគ្រប់យ៉ាងមិនទៀងទេខ្ញុំជាឧទាហរណ៍ពីមុនដើរទៅណាក៏បានធ្វើអ្វីៗដោយខ្លួនឯងឥឡូវអង្គុយលើរទេះត្រូវប្រឹងរស់តាមកម្មខ្លួនឯងដោយគ្មានការតវ៉ាបាន ចង់ប្រាំបងប្អូនថាការស្លាប់គឺទៀងទាត់ដូចនេះត្រូវចេះថែរក្សាមនុស្សជុំវិញខ្លួនដោយរស់នៅសុខដុមរមនាមានសុភមង្គលកុំលោភលន់យកទៅណាមិនបានផងបានល្មមតែរស់ពេលឈឺមានលុយទៅពេទ្យគឺអូខេហើយគ្មាននរណារស់នៅរហូតបាននោះទេគឺកុំតែបែកនៅថ្ងៃណាមួយដែលត្រូវមកដល់ថ្ងៃនេះវេនគេស្អែកវេនយើង ថ្ងៃទី2កក្កដា2020អង្គុយចេះតែនឹកឃើញអញ្ចឹងក៏សរសេរព្រោះចង់ឲ្យមនុស្សក្នុងលោកល្អឲ្យបានច្រើនទូបីដឹងថាមិនអាចក៏ដោយខ្ញុំសរសេរមិនទាន់អស់ទេទុកឲ្យបងប្អូនស្វែងយល់ដោយខ្លួនឯងបន្ថែមពើបញ្ញាពេញចាអតីតតារាចម្រៀងកញ្ញាពើបញ្ញាពេញពេលដែលបង្ហោះរូបភាពមួយសន្លឹកនេះពិតជាធ្វើឲ្យមហាជនជាច្រើនក្តុកក្តួលស្ទើរស្រក់ទឹកភ្នែង ដោយសារតែតារាចម្រៀងល្បីៗទាំងបីរូបដែលឈរថតជាមួយនឹងកញ្ញានោះសពថ្ងៃនេះពិតជាហឺហាលុយឆាយនិងមានជីវភាពមានខ្លាំងមែនទែនចំណែកឯកញ្ញាបានត្រឹមអង្គុយលើរទេះរុញខំប្រឹងរស់ស៊ីដើម្បីព្យាបាលជំងឺរបស់ខ្លួនពិតជាគួរឲ្យអាណិតខ្លាំងមែនទែនចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា